បានអ្វីដែលបានអានិសង្សប្រសើរជាងគេណាអានិសង្សធម្មទានណាធម្មទានសប្បទាននិងធម្មទាននិងជានិយតិអានឹងវិញនិយាយពីទានប្រៀបធៀបគ្នាព្រោះទាននឹងវានាំឲ្យយើងមានបញ្ញានឹងនាំឲ្យមានប្រាជ្ញាស្មារតីឲ្យមនុស្សដែលមានបញ្ញាគឺមានខ្លួនឯងជាទីពឹងបុគ្គលរងងខ្លាំងមានខ្លួនឯងជាសត្រូវហើយបើប្រៀបធៀបនៅក្នុងអភិសទានដូចគ្នាណា ទៀនដែលមានអានិសង្សច្រើនប្រៀបធៀបទៅសេនាសនៈទៀនអញ្ចឹងទៅវាមានច្រើនជាងអបច្ច័យ3ទៀតអញ្ចឹងទៅតាមលំដាប់ចឹងទៅណាហើយបើនិយាយពីទៀនដែលត្រូវធ្វើចំពោះប្រដឹកទីអាកាសសង្កទៀនមានផលច្រើនជាងគេហ្នឹងមិនតាមលំដាប់អញ្ចឹងណាហើយបុណ្យដែលបានច្រើនគឺបុណ្យធ្វើជានិច្ចរាល់ថ្ងៃបញ្ញាញ្ញេបរិសោកាយរាកាយរាធេនំប៉ុណាប៉ុណាតាមហិច្ឆន្ទៀងកាយរាថាសុខោបញ្ញាសោជិយោ បើបរិសុទ្ធត្រីក៏បីធ្វើបន់ត្រូវតែធ្វើបន់ឲ្យរឿយរឿយតាមហេតុឆានទាំងត្រូវធ្វើសេចក្តីពេញចិត្តក្នុងបន់ហ្នឹងណាព្រោះថាកិរិយាសន្សំបន់នាំមកនៅសេចក្តីសុខគឺអាបន់រឿយរឿយធ្វើចិត្តល្អរឿយរឿយអាហ្នឹងបានផលនឹងរឿយរឿយណាចិត្តស្លាប់ទៅមិនវង្វេងទេបើយើងអានធ្វើតែបន់ធំយូរធំម្ដងធំម្ដងហើយអាវឹកហាត់រាល់ថ្ងៃយើងមិនធ្វើក៏ញើក៏ញើក្លេបក្លាប់កាប់ងាររាល់ថ្ងៃ อัตลอเตบ่ยังสมอติได้ลอรอថ្ងៃต่ออาหาถ้าอาจันนกรรมนะอาจันนกรรมนั่นคือกรรมสมรื่อยๆๆទៅជាตลอดទៅជាឧបนิสัยจิตสลับก็อดเวนะเนี่ยมีสภาพนึ่งถึงลอนะเนี่ยខ្ញុំ